Subscribe ក៏ផងលីងអ៊ីនឌីស្គ្រីបសិនថ្ងៃខ្ញុំបញ្ជាក់ថ្ងៃខ្ញុំប្រជុំសាប់ស្ក្រាយក៏ផងហើយសូមសូមខ្ញុំប្រមូលឆានែលទៀតបាទអ្នកគ្នាគ្រាន់តែខមមិនធ្វើខុសវីដេអូបាន3 4វីដេអូខ្ញុំប្រមូលឲ្យអូខេខ្ញុំបាទចាំសូមខ្ញុំទេគ្រាន់តែថាអ្នកនរគ្នាបង្ហាញពីចរិតអ្នកនរគ្នាថាគ្រប់តរខ្ញុំទៅខ្ញុំដឹងហើយខ្ញុំស្គាល់ហើយអូខេនេះគឺប្រព័ន្ធហ្គេមមីងហ្នឹងគ្រាន់តែខ្